្ទុះកូវីដយ៉ាងខ្លាំងនៅផ្សារប្រវត្តិសាស្ត្រខេត្តសៀមរាបមិនធ្លាប់មាននៅក្នុងអំឡុងពេល2ឆ្នាំកន្លងមកបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលផ្សារប្រវត្តិសាស្ត្រនៅក្នុងខេត្តសៀមរាបមួយគឺផ្សារកំពង់ក្តីដែលកំពុងតែរកឃើញផ្ទុះកូវីដជាបន្តបន្ទាប់សម្រាប់អ្នកនៅផ្សារនេះក៏ត្រូវបានរកឃើញអាជីវករជាច្រើនអ្នកបានមានកូវីដ19ហើយឥឡូវនេះក៏បានអំពាវនាវសូមឲ្យបងប្អូនប្រជាពលរដ្ឋដែលនៅផ្សារនេះសូមមេត្តាប្រុងប្រយ័ត្នខេត្តសៀមរាបករណីរកឃើញវិជ្ជមានកូវីដចំនួន46អ្នកនិងជាសះស្បើយបើកូវីដចំនួន3អ្នកនៅក្នុងថ្ងៃទី6ខែមិថុនាបើយោងទៅតាមការបញ្ជាក់បាននៅក្នុងពេលថ្មីៗនេះដែលករណីរកឃើញផ្ទុះនេះធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងដែលជាករណីឆ្លងរីករាលដាលចូលទៅក្នុងព្រឹត្តិការណ៍សាគម20កុម្ភៈដូច្នេះរដ្ឋបាលក៏បានឃើញមានអ្នកវិជ្ជមានកូវីដបើចំនួន46នាក់នៅក្នុងថ្ងៃទី6ខែមិថុនាឆ្នាំ2021ដែលដូចរាយនាមតទៅនេះទី1ឈ្មោះមាសម៉ាឡៃភេទស្រីអាយុ28ឆ្នាំអាស័យដ្ឋាននៅភូមិថ្មីឃុំគោកបាទធ្លោកក្រោមស្រុកជីក្រាញ់នៃមុខរបរបម្រើការងារនៅហាងពិភពធម្មជាតិទី2បាទឈ្មោះសនវិជ្ជការភេទស្រីអាយុ24ឆ្នាំអាស័យដ្ឋាននៅភូមិថ្មីឃុំគោកធ្លោកបាទក្រោមស្រុកជីក្រាញ់មុខរបរបម្រើការងារនៅហាងពិភពធម្មជាតិនិងទី3ឈ្មោះថាងច័ន្ទរតនាភេទស្រីអាយុ23ឆ្នាំអាស័យដ្ឋាននៅភូមិបាទកកោះបាទឃុំគោកធ្លោកក្រោមស្រុកជីក្រែងមុខរបរបម្រើការងារនៅហាងពិភពធម្មជាតិនិងទី4ឈ្មោះពេជ្រវណ្ណៈភេទស្រីអាយុ26ឆ្នាំអាស័យដ្ឋាននៅក្នុងភូមិគោកកោះបាទឃុំគោកធ្លោកក្រោមស្រុកជីក្រែងនិងមុខរបរបម្រើការងារនៅហាងពិភពធម្មជាតិនិងទី5ឈ្មោះរឿមរៀមភេទស្រីអាយុ26ឆ្នាំអាស័យដ្ឋាននៅក្នុងភូមិកកោះឃុំកោកធ្លោកក្រោមស្រុកជីក្រែងមុខរបរបម្រើការងារនៅហាងពពុបធម្មជាតិនិងទី6ឈ្មោះរស់មូនីភេទប្រុសអាយុ33ឆ្នាំអាស័យដ្ឋាននៅក្នុងភូមិកកោះឃុំកោកធ្លោកក្រោមស្រុកជីក្រែងមុខរបរបម្រើការងារនៅហាងបាពិភពធម្មជាតិនិងទី7បាឈ្មោះអៀមយ៉ាវភេទស្រីអាយុ33ឆ្នាំអាស័យដ្ឋាននៅក្នុងភូមិកកោះឃុំកោកធ្លោកក្រោមស្រុកជីក្រែងមុខរបរបម្រើការងារនៅហាងបាពិភពធម្មជាតិនិងទី8ឈ្មោះបាសាន់ពៅភេទប្រុសអាយុ40ឆ្នាំអាស័យដ្ឋាននៅក្នុងភូមិកកោះឃុំកោកធ្លោកក្រោមស្រុកជីក្រែងមុខរបរបម្រើការងារនៅហាងពិភពធម្មជាតិនិងទី9ឈ្មោះច័ន្ទស្រីណូចបាភេទស្រីអាយុ21ឆ្នាំអាស័យដ្ឋាននៅក្នុងភូមិកកោះភូមិកកោះបាឃុំកោកធ្លោកក្រោមស្រុកជីក្រែងមុខរបរបម្រើការងារនៅហាងពិភពធម្មជាតិនិងទី10ឈ្មោះឌឿនឧត្តមភេទប្រុសអាយុ26ឆ្នាំអាស័យដ្ឋាននៅក្នុងភូមិកកកោះនិងឃុំកោកធ្លោកក្រោមស្រុកជីក្រែងមុខរបរបម្រើការងារនៅហាងពិភពធម្មជាតិនិងទី11ឈ្មោះរិនដារីកាភេទស្រីអាយុ18ឆ្នាំអាស័យដ្ឋាននៅក្នុងភូមិកោកកកោះបាឃុំកោកធ្លោកក្រោមស្រុកជីក្រែងមុខរបរបម្រើការងារនៅហាងពិភពធម្មជាតិនិងទី12ឈ្មោះ
អង្គតាំងយូភេទស្រីអាយុ24ឆ្នាំអាស័យដ្ឋាននៅក្នុងភូមិកូកោបាឃុំកោកធ្លកក្រំបាស្រុកជីក្រៃមុខរបរបម្រើការងារបាននៅហាងពិភពធម្មជាតិនិងទី13ឈ្មោះសេនរីភេទស្រីអាយុ26ឆ្នាំមានអាស័យដ្ឋាននៅក្នុងភូមិកោកកោបាឃុំកោកធ្លកក្រំស្រុកជីក្រៃមុខរបរបម្រើការងារនៅហាងពិភពធម្មជាតិនឹងទី14ឈ្មោះហេងចាន់ឌីភេទស្រីអាយុ22ឆ្នាំអាស័យដ្ឋាននៅក្នុងភូមិក្រយ៉ាបាក្រយ៉ាសង្គ្រាមបាឃុំសង្គ្រាមស្រុកប្រាសាទបាឡាំងខេត្តកំពង់ធំមុខរបរបម្រើការងារនៅហាងពិភពធម្មជាតិបាននឹងនៅមានឈ្មោះផ្សេងផ្សេងទៀតបាដែលភាគច្រើនសត្វតែជាអ្នកកើតកូវីដបាទាំងបាទចំនួនជាង40នាក់ដូច្នេះបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ចូលរួមសហការឲ្យមែនតែនជាពិសេសនៅពេលបច្ចុប្បន្ននេះបាទត្រូវតែចូលរួមដាក់ខ្លួនឲ្យនៅដាច់ដោយឡែកហើយបើមានអាការៈរោគសង្ស័យបាទសូមមេត្តាធ្វើតែសំណាក់ឲ្យបានទាន់ពេលវេលានិងព្យាបាលឲ្យទាន់បានពេលវេលាដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like